បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរក្តីសួស្តីពុកម៉ែបងប្អូនពលមិញរីលតាតគ្នាទីស្រឡាញ់មកវិលមកជួបជាមួយខ្ញុំបាទសាយថ្មីបាទនៅតម្រុយឆ្នោតយន្តប៉ោះហូជាមួយនឹងប៉ោះអានៅម៉ោង4ម៉ោង6:30នាទីបាទថ្ងៃអាទិត្យទី26ខែ7ឆ្នាំ2026ណាតម្រុយគឺយើងមានចែកជូនបងប្អូនអ្នកគ្នាផ្សងសំណាងជារៀងរាល់ថ្ងៃបងប្អូនអ្នកគ្នាចូលចិត្តពេញចិត្តនៅតម្រុយពេញចិត្តនៅវីដេអូកុំភ្លេចជួយ follow page like page ជួយ share ចេញម្នាក់មួយផងយកលេបយកជ័យយកសំណាងយកហេងហើយជួយ share ចេញម្នាក់មួយផងដើម្បីតាមដាននៅតម្រុយប្រចាំថ្ងៃបាទហើយបងប្អូនអ្នកគ្នាចង់តាមដានរាល់ថ្ងៃណា Subscribe នៅក្នុង Channel YouTube ខ្ញុំផុសនៅក្នុង YouTube ដែរអញ្ចឹងណាបើសិនជាបងប្អូនអ្នកគ្នាអត់ Subscribe ទេពេលណាដែលខ្ញុំចេញតម្រុយទៅគឺបងប្អូនអ្នកគ្នាអត់ឃើញទេបាទ Facebook ខ្ញុំឡែកដូរដោយសារតែ Facebook វាខូចបាទវាខូច page ខូចអីចឹងណាបាទបើ YouTube អត់ដូរទេបងប្អូនគ្នាបាទអាច Subscribe ហើយឲ្យមេដៃឡើងលើម្នាក់មួយម្នាក់មួយផងអញ្ចឹងមុននឹងឈានចូលដល់តម្រុយយើងតែងតែទៅផ្ទៀងផ្ទាត់និងទៅមើលលទ្ធផលដែលចេញកាលពីម្សិលមិញណាម្សិលមិញមានលេខត្រូវតែត្រូវពេលយប់ឡើងបាទម្សិលមិញថ្ងៃទី25អ្នកគ្នាអូម៉ោង4ក៏ត្រូវដែរត្រូវ8338បាទសម្រាប់បើម្សិលមិញប៉ុស្អាហ្នឹងគឺចេញ01បាទ038ដល់037ហើយ83 5935បាទអញ្ចឹងលេខតូចអត់ត្រូវទេអ្នកគ្នាលេខតូចណាត្រូវបានតែ8338ទេនេះយើងមាន9 9ខ្ទង់9ខ្ទង់30ចេញ0ចេញ8ដល់គ្នាអញ្ចឹងអត់បានត្រូវទេលេខអូសណាតែត្រូវលេខផ្ទុយបាទមាន32 38និង97បាទហើយ38ហ្នឹងយើងត្រឡប់មកបាទ3883ហ្នឹងបាទបងប្អូនគ្នាផ្ទុយណាបាទចាក់ត្រង់ក៏ស៊ីដែរអឺ VIP មិនសមមក66អត់មានចេញទេ66ណាចេញ04ខ្សែកុដបាទហើយនឹង0បន្តាហើយ01បាទអញ្ចឹងអត់មានត្រូវទេលេខ VIP ត្រូវយប់ឡើងឥឡូវបន្តទៅមើលម៉ោង6ណាបាទស្រាប់ម៉ោង6:30នាទីបាទស្រាប់ម៉ោង6:30នាទីចេញ35 66 69និង02បាទ237 505ហើយនិង575អញ្ចឹងលេខធំណាដូចជាលេខធំអូជាអត់មានលេខត្រូវទេលេខធំស៊ីមួយលេខមួយលេខអឺសម្រាប់បាទលេខតូចខ្ញុំឲ្យ32 38ចេញ35បាទប៉អាណាត្រូវបានអូសហើយបងអ្នកលេងខ្ទង់កៅកៅអត់មានចេញទេយប់ឡើងបាទខ្ទង់កៅអត់ចេញទេម៉ោង4ម៉ោង6នឹងអត់ចេញទាំងអស់អឺសម្រាប់ខ្ទង់លេខ VIP មក66អញ្ចឹងចេញត្រង់ណាបាទ66យប់ឡើងបាទចេញ35 66ហើយនឹង69 02យើងត្រូវបានលេខត្រង់អឺ66អត់មានត្រឡប់មានអីទេបងប្អូនបើសិនជាបងប្អូនចាក់ទៅត្រូវត្រូវច្រើនដោយសារតែវាអត់មានត្រឡប់អត់មានផ្ទុយណាបាទត្រូវច្រើនអឺប៉ុស្តិ៍ BCD អត់មាន66មាន88 89 88 28អាបីលេខស៊ីមួយលេខអាបីលេខណាយើងមើលទៅគឺឃើញតែ8 27ស៊ីមួយលេខលេខអាកប៉ុក្រោមបាទអញ្ចឹងនឹងគឺជាតម្រុយនឹងជាលទ្ធផលដែលចេញការពីម្សិលមិញណាខ្ញុំធ្វើតម្រុយរឿងថ្ងៃមួយថ្ងៃនេះធ្វើតាំងពីម៉ោងម៉ោង1ណាគ្នាខ្ញុំអត់សូវស្រួលខ្លួនណាគេងជ្រុលបាទនេះគឺជាតម្រុយឆ្នោតយន្តប៉ោះហូជាមួយនឹងប៉ោះអានម៉ោង4ម៉ោង6:30នាទីថ្ងៃទី26ខែ7 2026ត្រូវថ្ងៃអាទិត្យណាថ្ងៃបាទថ្ងៃអាទិត្យអញ្ចឹងតម្រុយយើងមានចែកជូនបងប្អូនអ្នកផ្សងសំណាងជារៀងរាល់ថ្ងៃបងប្អូនអ្នកគ្នាចូលចិត្តពេញចិត្តនៅតម្រុយកុំភ្លេចជួយ follow page like page ជួយ share ចេញម្នាក់មួយផងជួយលេខជួយយកសំណាងយកហេងហើយជួយ share ចេញម្នាក់មួយផងដើម្បីតាមដាននៅតម្រុយប្រចាំថ្ងៃពី admin គ្រូតូចបាទបងប្អូនអ្នកនេះ subscribe ផងអ្នកដែលមើលតាម YouTube ណាបាទអូខេឥឡូវចូលដល់តម្រុយថ្ងៃនេះយើងលេងតារាងទី1ទី2អដាលបាទវាចេញ0ចេញ8មកសមមិញណាបាទអឺថ្ងៃនេះខ្ញុំឲ្យអឺ40ខ្ទង់40ណាខ្ទង់40លេងខ្ទង់10បាទលេងខ្ទង់40លេងខ្ទង់10ណាមាន2ខ្ទង់លេខពិសេសយើងមាន3គ្រាប់ខ្ទង់មួយត្រង់ត្រេងមួយលេខមួយលេខមួយលេខអញ្ចឹងណាបាទឲ្យ40 2គ្រាប់ទៅណាហើយ47 46ហើយខ្ទង់10បងនេះអាចលេង15បាទអឺសម្រាប់ខ្ទង់10បងប្អូននេះចង់លេងត្រេងត្រេង10កុដ10កុដ15ណាបាទហើយផ្ទុយផងអ្នកគ្នា47 74 46 64ហើយ15 51បាទត្រឡប់លេងតិចតិចណាហើយចូលដល់លេខ VIP បាទ VIP ក៏មានមួយគ្រាប់ដែរបងអ្នកគ្នាបាទ VIP មកសមមិញយើងត្រូវ66បាទហើយថ្ងៃនេះក៏មានមួយគ្រាប់បាទមួយគ្រាប់ថ្ងៃនេះគឺលេខខ្ញុំស្រឡាញ់ទេណាបងប្អូននេះមិនប្រកាសថាឲ្យទៅត្រូវចេញចំ100%ទេសម្រាប់សងសំណាងណាបាទបាទខ្ញុំស្រឡាញ់32ណាគ្នាណាបាទ32 23បាទកូនត្រឡប់លេងតិចតិចណាបាទលេខ VIP លេខ A B C D បងប្អូនគ្នាបាទ តែមិនប្រកាសថាត្រូវចេញចំដូចម្សិលមិញទេ លេខហ្នឹងគឺសម្រាប់សងសំណាងដូចគ្នា បាទ ខ្ញុំមិនដឹងថាចេញលេខអីទេរាល់ថ្ងៃ ដូចថាលេខ VP ច្បាស់អីណា អត់ទេ មានថ្ងៃខ្លះត្រូវ មានថ្ងៃខ្លះស៊ីអញ្ចឹងណា ហើយលេខ2ម៉ោងដូចគ្នា ម៉ោង4ម៉ោង6ដូចគ្នា អឺសម្រាប់បាទលេខធំមាន615 987កូន បាទ អញ្ចឹងមានប៉ុណ្ណឹងបងប្អូន សម្រាប់តម្រុយថ្ងៃទី26ថ្ងៃសៅរ៍ថ្ងៃអាទិត្យនេះ បាទ ជូនពរសំណាងល្អ ត្រូវត្រូវហេងហេងចូលចំចំ បាទ ទាំងអស់គ្នា ជម្រាបលា បាយបាយ។